បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទទួនចឹងស៊ីងជាមួយនឹងហ្គេម BarbarQ បាទហ្គេមនេះខ្ញុំឃើញគេលេងច្រើនឃើញគេ sponsor ច្រើននៅលើ Facebook ដូចជា Instagram និយាយទៅឃើញគេ sponsor ច្រើនមកហើយហ្គេមនេះ graphic វាមិនទៅជាល្អប្រហែលទេប៉ុន្តែហ្គេមវាសបាយសបាយមែនចូលលក្ខណៈយើងចូលវាយវាយគ្នា10នាក់ម្នាក់គេបានពងច្រើនជាងអីចឹងណាហើយក្នុងវាយហ្នឹងយើងមានគ្នាយ៉ាង3នាក់តែមិនប្រកាសថាយើងនេះយើងមិនប្រកាសថាផាទីមួយគ្នាតែឲ្យតែយើងចូលទៅគឺវាដឹងតែមានគ្នាយ៉ាង3នាក់ហើយអញ្ចឹងគេ2ធីមទៀតគឺអាចមានធីម3នាក់ឬ4នាក់អញ្ចឹងវាហែងសអីជួងកាអាចយើងបាន4ហើយបើយើងលេងនេះយើងព្យាយាមដើរជាធីមទៅព្រោះវានិយាយទៅអាចជួយគ្នាបានច្រើនអីចឹងណាអូខេឥឡូវខ្ញុំទៅហ្មងឲ្យនេះហ្មងទៅលេងឲ្យមើលហ្មងអូខេនេះឈ្មោះខ្ញុំទួនយ៉ាងស៊ីង ID នៅលើនេះតែខ្ញុំមិនដែលលេងអត់សូវលេងផងតើបាន level 5អូខេឥឡូវគេឲ្យយើង invite បាន3នាក់តែយើងមិនបាច់ invite បានព្រោះយើងចុច start ទៅវានឹងរើស team ឲ្យយើង auto តែគ្រាន់យើង party នេះ3នាក់វាបូកភាគរយ goal លក្ខណៈពេលយើង invite ចប់ទៅបាន revert ច្រើនអូឥឡូវ start ហើយ game នេះវាមាន skill បាទមាន skill មាន level អូខេខ្ញុំយកបាបអខ្ជូអូខេដំបូងមកយើងដើរស៊ីផ្សិតមកបងនៅពេលដែលយើងស៊ីផ្សិតនេះអាសអាលុកអានេះវាឆាប់ឡើង level ឡើង level យើងអាច up skill បានអញ្ចឹងយើងមាន skill យើងស្រួលលេងមួយគេអូខេឥឡូវខ្ញុំលេខ1បាត់ហើយអូខេឥឡូវខ្ញុំមាន skill ហើយខ្ញុំយកធម៉ាថូខ្ចប់ជួយអូ fuck អាហ្នឹង item ដែលគេរកបានគឺគេអាចគប់យើងបានយើងក៏អាចគប់គេវិញបានអូខេដូចគ្នាតែខ្ញុំអត់ខ្វល់ទេខ្ញុំដើរស្រុកទៅផ្សិតទេវាយគ្នាសិនអូខេបានមួយហើយខ្ញុំអាប់ឆក់អូខេតាណាអន្តិតអូខេខ្ញុំអាប់ឆក់ហើយខ្ញុំអាប់ហុកបាយបាយហុកហាច់អូខេអូខេខ្ញុំឡើងអេវីលហើយនេះគឺពងខ្ញុំច្រើនជាងគេអញ្ចឹងខ្ញុំឡើងអេវីលហើយអូខេអូខេអូខេបាទនេះដោយសាររែងយើងរៀងទៀបអញ្ចឹងវាជួបពួករៀងស្ទើស្ទើអញ្ចឹងណាតែថាយើងផាធីមួយគេកឡោធ្ងន់ដល់ចប់ហើយបាយអត់កើតទេអញ្ចឹងហាច់ដាក់មកញួរទៀតទៅតាមវាយវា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 ហាច់ហាច់អូខេបាទពងខ្ញុំ600ដាច់ដាច់ហើយយើងព្យាយាមស្រោបផ្សិតឲ្យច្រើនក៏បានតែមិនបាច់វាយគេព្រោះផ្សិតវាបោកពងយើងតាមហ្នឹងអូមើលយកមកញូអត់ទៅចុះអត់ទេវាយអានោះក៏បានណាស់ណៃអូខេ MC គេ600ណានេះរែងទៀបទៀប easy easy យ៉ាតាឡើងរែងធំដល់ទឹកភ្នែកលហាមហើយព្រោះពួកនឹងសាហាវណាស់ចេះកាច់ចេះកាច់អីច្រើនមែនចេះតែវាយវាយលុំលុំទេបាទមានឆ្ងល់បាជាវខ្ញុំរត់ពីក្រោយមួយអាហ្នឹងសត្វចិញ្ចឹមដែលខ្ញុំបបល់វាបានខ្ញុំបើកវាបានអូអានោះទុំ level 1ហ្នឹងនេះ level 2ហ្នឹងហេងប់ហើយបាយណាងប់ទឹក level 2ហ្នឹងចុំអូយ fuck អានេះគេជ្រួចគេជ្រួចហ្នឹងបានឆ្ងាយហ្មងទៀតឆ្ងាយតែអត់សូវឈឺទេខ្ញុំចូលកវីហ្មងព្រោះខ្ញុំកាប់ជាងគេហើយខ្ញុំអត់ខ្លាចទេអូខេកវីស៊ីកវីស៊ីមកព្រោះយើងអ៊ីវីលយើងមិនបាច់ខ្លាចទេអូខេបាទអូខេអឺអើគ្នាយើងគប់ត្រូវយើង3បាទអូខេ triple kill ខ្ញុំមកខ្លាចទេព្រោះខ្ញុំអ៊ីវីលវាយើងតាន់ពងឡើង1000ជាងហើយខ្ញុំកាប់អូបើកសៀលអូខេបាទផែនតាយ៉ាយ៉ាយ៉ាអូខេអាយស្តុកទៅអូខេយើងរែងទូទៅចឹងវាស្រួលលេងឯដបងដបងអត់ខំតិចអត់ដឹងទៅពេលទៅលេងដាក់ស៊ីទៅមកពួកនេះគេរែងទៀបទៀបចឹងបែកសើខ្លាំងអូយបោក
คបាញ់យកស្គីលហូបចឹងពីវារត់ទៅឆ្ងាយក៏ខ្ញុំសួរទាញយកមកចិត្តវិញដែរអូខេនេះគ្រាប់បែកបោះឲ្យស្រួលតែបោះមិនស្រួលត្រូវខ្លួនឯងបកាច់អូខេងាប់ហើយនោះឃើញគ្នាគេហើយខ្ញុំដេញកាប់ហើយអូខេផ្លាប់ងាប់ងាប់បានពងឡើង3000ហើយដាច់ហើយពងខ្ញុំឡើងធំមែនតើហើយស៊ីស៊ីនេះមួយរត់លឿនអូបីមកញួរទៀតហាក់បាទកាប់មួយងាប់ពីរបាទអូដល់កអត់ងាប់សោះមកនេះអរត់អរត់ងាប់ដល់ដល់បានណាបោះអានេះល្អដួលមួយតាមព្រោះយ៉ាត់ត្រូវល្អដួលខ្លួនឯងបានមកនាទីចុងក្រោយអូអន្តរនឹងងាប់ពលានហ្នឹងនិយាយទៅអត់មានខ្ញុំថារស់បើខ្ញុំ18ហើយស៊ី27អូខ្ញុំចូលហូបកាប់យកកាប់យកសិនព្រោះមនុស្សច្រើនណាស់ដាក់បានស៊ីហើយមនុស្សច្រើនដាក់បានស៊ីបាទហូស្រួលអារែងបាទពួករែងយើងរៀងទៀបដែរខ្ញុំទៅមកគោលទេតតឡើងដៃមិនទេបាត់ដឹងត្រឹមបាទប្របាក់វាយប្រមូលងោមមួយទៀត please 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 31បាទបាន holy shit អូខេនេះយ៉ាแรงខ្ញុំទៅ goal 1ដល់អញ្ចឹងវាអត់ទៅខ្លាំងណាស់ទេអូខេឥឡូវយើងមើលមើលបានអីខ្លះមិញអានេះបាន achievementអូបានហាប់អីគេអូខេ event យើងបើកទទួលអស់មកបានអី login reward daily challenge អូខេយកអូខេឥឡូវខ្ញុំទៅមកសាទៀតសាមកសើទៀតទៅខ្ញុំយកបាបាក់ឈូទៅដែរនេះអាហូបដៃឆក់ហ្នឹងអាហ្នឹងយើងដើរជិតជិតសិតទៅវាឆក់ព្រោះយើងអាប់អាហ្នឹងកាន់តែច្រើនឆក់ដើរតែរៀងគៀកគៀកតិចឆក់ដាច់ម៉េបមកចាំអត់ឃើញមកទេចាំដាក់ខោបាយមួយសិនប៊ូមមកកាឈួយទៀតអឺប៊ីខាច់អូគ្នាយើងនៅហ្នឹងកុំខ្លាចអូគ្នាវាមកមួយទៀតកាប់អាមួយនឹងមកចុះយ៉ាបាទហូចយកអាប់ skill កវីចឹងខ្ញុំកាប់កវីកាប់កវីអាទឹកនោះបោះហើយនោះបោះរហូតអាប្រែតបោះវាបោះឲ្យត្រូវបោះត្រូវទៅខ្ញុំទៀតអឺមកវិញអូអត់កិច្ចហ្នឹងមកក្របបាយបាត់ហើយមិញ level 1សោះណា level 1សោះ level 1សោះលបែមួយសាក់លបែមួយសាក់លបែមួយសាក់នេះលបែ2គេផ្ទុះលបែតែសៀតសៀបាននេះបានខ្ញុំយកអានេះហក់ជាន់អូខេដល់សូទៅតន់ស្ងាត់នេះឡើងឲ្យវាបាត់ហើយតន់ស្ងាត់ទាំងដើរស្រូបយកស្រូបយកទៅគប់ចោលទៅជួនមួយយ៉ាជួនមួយទៀតអូខេបុកស្ពីតទាំងវិញលឿនតិច
đào mà được sẵn đây đi em đã khóm trong thầy cho kia cái đã khóm nè mèn ô mang cái chuối bây giờ ơ phải đua nó đang đây sàn mang cái chuối mùi đâu rồi nhưng mình biết nhưng mà khai tê riêng ô bị mà nhủ trong chọn thật ok ô ớt cao tê mình hỏi họ cho nó ok à là hướng được stir chim tích họ cho ăn muối ok ok cái đánh cảm nhau mấy họ cho ăn muối ê bì à vừa cục họ bay mà dương ai cạp tranh bàn lò bì mình tranh cạp to nữa bằng cạch ít cho chiêm điện chiêm à đánh cạp to bằng cạch ư bì ư chọ tiền ư ngọ mà nó ngọ mới tiền chỗ của bí đó của em bên kia của bí chôm lấy đi chọn sốt chọn ai là hốn phải thì mà cái chuối họ chọn yes mà nhú ạ họ chọn nó cạp vô họ chọn mới thiết yeah ba phong những pi pon đại kia đi đây cho những cục mà nhú thằng thấy cái gì ai họ cho nó cũng đúng yeah tìm một kia dạ cho ăn một mega kia lại mà không sợ mà tên này. Ôi chết ra mà bây giờ bay là nó đánh vô mà còn bay chung vậy cả cái này ai cục nó mong khó khích tay mất là cha mất là mấy bài bên phải năng vậy chơi gì thì chương mấy Viking shit. Ok, lăng đài môn đấy. Chờ mưa lên xạ rèn đài môn ta vì khó khăn thế thế. Ok, lấy em xạ mà sửa đi đây mới. Ok, solo nhưng mà lên vai này nè, tổng ổ. Mà game nó chuốc mai trần đấy. Cái lý trần. Miền đó. Đá sổ máu trên Japan là bông đá sổ bài lăng ở về lắm áo. Yeah. Ban của bí, vô của bí sẵn áo. Solo bài kì. Ok, nó khuyên đi dưỡng. Thử ấy thử tới, xong khai những đau sổ tựa bà này. Thử những cái dòng vầy.
អត់ឃើញខំផងអានេះវាយអាចមានគ្រាប់បែកពេលខ្លះតែថាបានសិត40ទៅនៅជួយអូបាទអូបើកសៀលអូខេខ្ញុំយក6អូ3អានោះវាមានសៀលឬលេងសៀលហ្នឹងងាប់អីអីគេអីគេអីគេអីរត់ទៅវាយខោបាយចេញមកយើងទៅបានលេខ2ទេក៏ឡើងដៃមុនព្រាមរៀងលីតាំងបាត់អខេអូខេយើងឡើងវាវិញហើយកាប់ទៅចុះដាច់វាបាត់បានយើងវិញហើយអឺចុំអើយអាយតើពួកនេះវានិយាយទៅពួកដៃមិនវាចេះយក skill សៀលលេងវាវា skill វាវាយទៅវាឡងមកខ្លួនដែរហើយឡងមិនអត់ឈឺនឹងឈឺណាគឺយកមកដល់ជួយហើយខ្ញុំយក skill សៀលទាំងអស់ណា skill សៀលសៀលទាំងអស់អូខេលេវែល2វាយបាន is okay ប្រូប្រូដែរអូចាំដល់ល្អផុតពូលហើយអឺមនុស្សគេមានខ្សែកវីគេដែរអត់ទេ No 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 play play please run run away from me ទូតែខ្លួនឯងងាប់តែខ្លួនឯងអូខេដល់សັດស៊ីសັດស៊ីអីចឹងទៅពូរែងយើងខ្ពស់ដែរអត់កើតទេគីឡូលើកនេះគេទៅគីឡូគេខប់ខប់សេរីហ្វាមសັດចឹងទៅមកគេដេញវាយយំហើយពូនេះវាធ្វើ CI ហ្មងយើខំរត់ប៉ុណ្ណឹងហើយវាបាក់សៀលលើឡាសាមមែនគួរនេះអីគេគប់ខបបែកអីគេឡើងវាទៀតហើយបាទនោះមានសៀលឈ្មោះជាស្អីនោះជាពិសីខ្មែរវាលេងសៀលអូសៀលទេកុំបាញ់សៀលសោះអូខេដាច់សៀលហើយដាច់សៀលបាទជួយអូយបាទវាយ level 2នេះមួយសិនដេញសៀល level តូចតូចអាចអរេអរេពីអ្នកនេះសង្ស័យធ្វើស៊ីអាយទៀតឡើយអូម៉ាផាច់ដាំងមានម្នាក់មកដេញយើងយើងអស់កលាស៊ីមួយចាន Fuck អត់តន់ឯអីវីលនៅដដែលពងយើងនៅច្រើនជាងគេនេះនៅមានសង្ឃឹមមកមិនដឹងហើយគ្នាពីរនាក់មកមកបោះបាយអឺបងអ
chôm chôm. Ừ, đã rất chuộp mong. Fuck. Toàn đặt gì bia thế. Không khóc niên tí tí ạt cá thế, đã sâu quá anh. Chàng kia đâu ấy. Yeah, một khả lạ mong. Ngó bài. Ê, fuck. Bi. Lấy nhập xong cho video thầm lên chứ. Hãy cùng play download game lên nhau thì bye mà giang đây ta. Ok, ok, chân tạm làm. Bye bye.